ក្រោកឡើងមកតាមខ្ញុំមកលោកយាយមានការអីនឹងមកតាមខ្ញុំមកខ្ញុំប្រាប់របស់ម្យ៉ាងនាងជាណាខ្ញុំជាសាយសមន្ថាសមន្ថាអីខ្ញុំមិនដែរស្គាល់ទេពេលថ្ងៃខ្ញុំមានរូបកាយផ្សេងពីពេលជប់បើអញ្ចឹងលោកជ័យចង់នាំខ្ញុំទៅណាខ្ញុំនាំព្រះបត្រាទៅមើលរបស់ម្យ៉ាងបានលោកជ័យយាយដើរហើយក៏មានចិញ្ចៀនមួយទៀតលោកយាយនេះជារបស់នរណាទៅលោកយាយគឺជារបស់គូស្នេហ៍អភ័ព្វម្នាក់ពួកគេស្រឡាញ់គ្នាណាស់ប៉ុន្តែគេមិនបានរៀបការជាមួយគ្នាហេតុអីទៅលោកយាយព្រោះគូស្នេហ៍មួយនេះជាគូកម្មទទួលរងនៅភាពអយុត្តិធម៌គួរឈឺចាប់បំផុតព្រះនាងសាយសមន្ថាតស៊ូរស់មនុស្សមិនចាំមនុស្សអាបមិនចាំអាបនេះក៏ព្រោះតែរងចាំជួបព្រះបន្ទ្រារតនៈពិជ័យនិងដើម្បីសងសឹកថ្ងៃមុនខ្ញុំក៏ធ្លាប់ជួបអាបដែរបានហើយយើងទៅវិញហើយលោកយាយលោកយាយចំពោះក្រោះឡើងជួបគ្នាក្រោះណែអលិលអើយតាណាអើយគ្នាងុយគេណាអូនីមងប្រមាណហើយនេះមកដាស់គ្នាអញ្ចឹងម៉ោង5ភ្លឺហើយតោះជូនខ្ញុំតំណប្លែតអលិលហើយតោះហ៎អូអាយចង់តាណាទាំងយប់ហ្នឹងអាចាំភ្លឺសិនតែចាំទៅអូអស្អាយនេះយើងទៅត្រឡប់ទៅភ្នំពេញវិញផងណាប្រយ័ត្នអស់កម្លាំងពិតជាអត់បានការមែនយើងទៅម្នាក់ឯងក៏បានណាអេរត់តាណាហើយឯងតាណាហ្នឹងអើយមួយវិញដេកទៀតណាមិនក៏ដោយខ្ញុំយល់សំអីមិនកើតទេខ្ញុំត្រូវទៅសួរលោកយាយគឺអេយ៉ាមិនទៅហើយដារីរៀបចំរួយរាល់ហើយឬនៅចារួយរាល់ហើយបងចុះបងរតនៈបងចពូហើយនឹងម្លៃគេរួយរាល់ហើយនៅគេរួយរាល់ហើយគេចាំតើឯងហ្នឹងអេប៉ាម៉ាគេមិនដឹងបងចពូនេះកាមេរ៉ានៃខ្ញុំខ្ជិលបងអរគុណហើយណាបងអមមិនអីទេអាយ៉ាមិនហើយតារាឯងមានអត់គេហៅមកទៅដប់ហើយណាគ្នាបានឲ្យក្មេងម្នាក់ទៅហៅយូហើយមិនទាន់ឃើញមកហើយណាទៅរតនាអូអូបលៃបងរតនាគាត់ប្រាប់ថាគាត់មានការឡើងលើភ្នំមកផ្លែតសង្ស័យបែបតលាចៅដូនជីនោះហើយដើរជាមួយអ្នកមានស្នេហាគឺពិបាកបន្តិចហើយណែពីយប់មិញគេដាស់ខ្ញុំតាំងពីម៉ោង5ឲ្យខ្ញុំជូនគេតាណាក៏មិនដឹងតែខ្ញុំងើយគេងពេកអ្នកទាំងអស់គ្នាចាំខ្ញុំបន្តិចគឺខ្ញុំទៅតាមគាត់ឲ្យមកវិញតាមមកផ្លែតទេណាអញ្ចឹងក៏បានតែអូនប្រញាប់មកវិញផងដើម្បីជិះដំណើរទៅនៅព្រឹកណាចាខ្ញុំដឹងអីទៅចាអេហេតុអីក៏ចម្លែកម្ល៉េះណោះឲ្យក្មេងទៅហៅម៉ូតូដុតតាំងពីព្រលឹមហេតុអីក៏ក្រមកម្ល៉េះបើបងជឿខ្ញុំណាឲ្យឡានគេចូលមកដល់ក្នុងនឹងគឺវាចាប់បាត់ទៅហើយឡានចូលមកយ៉ាងម៉េចនឹងរួចទៅបើផ្លូវវាលំបាកអញ្ចឹងនោះណែជួយចិត្តគ្នាទៅនោះម៉ូតូដុំមកដល់ហើយតែមកតែមួយអញ្ចឹងជីមិននឹងក្រាន់ទៅមកពូម៉ូតូដុំចូលមកពូមីនីវ៉ាន់ច្រើនទេអូមិនទាំងទូទេលើកដាក់ម៉ូតូទៅណាពួកខ្ញុំហាងម៉ូតូ3ហេតុអីក៏មកតែមួយអញ្ចឹង
ពួកខ្ញុំច្រើនណាស់ហើយអីវ៉ាន់ច្រើនទៀតអលែងចេះចុះណាតារាឯងនិងដារីទៅមុនចុះឲ្យគ្នានៅចាំរតនៈនៅម៉ាឡៃសិនអើបើអញ្ចឹងចំពោះគ្នាទៅមុនណាទៅមុនចុះអើគ្នាទៅហ៎ចាំតាំងឲ្យបងលោកយាយជំរាបសួរលោកយាយចាលើកដៃថ្វាយព្រះខ្ញុំមកនេះមានរឿងមួយចង់ជំរាបសួរលោកយាយបន្តិចគឺរឿងយោសប្តិយប់មិនមែនទេលោកយាយដឹងអ្នកមកតខតតែពេលព្រឹកព្រលឹមដូច្នេះគឺគ្មានអ្វីក្រៅពីឲ្យយើងជួយកាត់សពនោះទេពិតជាចម្លែកណាស់យប់មិញខ្ញុំយោសប្តិឃើញលោកយាយនាំខ្ញុំទៅកន្លែងមួយដែលមានកប់ដាវនឹងចិញ្ចៀនពេលខ្ញុំភ្ញាក់ឡើងខ្ញុំរត់ទៅកន្លែងនោះក៏ឃើញដាវនឹងចិញ្ចៀននៅទីនោះមែនខ្ញុំមិនបានដឹងទេប្រសិនបើខ្ញុំដឹងនោះគឺខ្ញុំទៅយកខ្លួនឯងបាត់ទៅហើយតែក្នុងយុសំនោះឃើញលោកយាយជាអ្នកនាំផ្លូវខ្ញុំតែជឿអីឲ្យលើយុសំនោះត្រូវជឿជាក់លើខ្លួនឯងវិញវាល្អជាងចុះថ្ងៃនេះអូនកសមិននៅទេលោកយាយចង់លៀតដំណើរនាងមែនទេខ្ញុំពិតជាមិនអាចលះបង់នឹងលោកយាយបានមែននាងតបេះស្លឹកថ្នាំតាំងពីព្រលឹមម្លេះអញ្ចឹងខ្ញុំជម្រាបលាលោកយាយសិនហើយជឿ